បងប្អូនគេលក់នៅខ្ញុំមិនតាន់គេលក់នេះមកស្រុកម្ដងនេះឆ្កែលូពេញភូមិជុំចែនឹងមិនមកយប់នេះចុំធ្វើដូចអត់ស្គាល់គ្នាមិននៅស្រុកភូមិនេះនៅពីពីណាពីណីមិនដែរចេះទេមកមកលើនេះឆ្កែលូបណ្ដោយលូពេញភូមិបណ្ដោយមើលតែស្ងាត់មិនតិចនេះហើយបងប្អូនដឹងស្រាប់ហើយយើងមកផ្ទះស្រុកម្ដងម្ដងមានណាយើង បានដល់ភួយប៉ុណ្ណេះមួយយើងកាលនៅពីក្មេងៗឲ្យតែឆ្កែលូប៉ុណ្ណេះអ្នកដែលធ្លាប់ឆ្លងកាត់នៅដូចថាយើងនៅជនបទអញ្ចឹងគាត់យល់ហើយដូចថាយើងពីក្មេងៗយើងចាប់ចាញ់បោកមនុស្សចាស់ហ្មងគាត់ថាឲ្យតែឆ្កែលូចឹងគេថាខ្មោចខ្មោចដើរដល់ពេលឥឡូវឥឡូវយើងធំយើងគាត់ថាយើងឈប់ជឿមនុស្សចាស់ដល់ពេលលឺទៅវាមានអារម្មណ៍ថាព្រឺឆ្អឹងខ្នងឆ្អឹងខ្នងហ្មងអញ្ចឹងគាត់ថាអីដូចចាស់និយាយថាបើមិនជឿចាស់ឆ្លាស់ដៃថេងនេះ កើតទេអានេះយើងគិតមិនធ្វើមិនអីមានតែខ្លុំភួយយោ